ក្រុមហើយឃុំហើយអូយដាក់ខ្ញុំចូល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 ជំរាបសួរអ្នកគ្រូជំរាបសួរអ្នកគ្រូអឺហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះសុខសប្បាយដែរទេអើសុខសប្បាយសុខសប្បាយសុខសប្បាយដែរអ្នកគ្រូថ្ងៃនេះអ្នកគ្រូដូចជាមិនសូវស្រួលខ្លួនតែទោះបីជាយ៉ាងណាក៏ដោយដើម្បីកុំឲ្យខាតម៉ោងសិក្សារបស់បងប្អូនអ្នកគ្រូត្រូវតែមកបង្រៀនហើយថ្ងៃនេះអ្នកគ្រូនឹងបង្រៀនមេរៀនដែលតាក់ទងទៅនឹងគុណគ្រូហើយបងប្អូនទាំងអស់គ្នាយកប៊ិចសិភៅឡើងលើតុមកណាគុណគ្រូអូយមកយកសិភៅមកបងស្អប់អ្នកគ្រូនឹងផងធុញហ្នឹងនិយាយឡើងគុណគ្រូទៅសារខ្លួនឯងជាមួយមកបរិញ្ញាបត្រស្ងាត់ស្ងៀមទាំងអស់គ្នាណាហើយអ្នកគ្រូនឹងកត់មេរៀនទាំងអស់នេះលើក្តារខៀនហើយបងប្អូនត្រូវសរសេរចូលក្នុងសិភៅណានៅចុងខែនេះអ្នកគ្រូនឹងប្រឡងហើយតាក់ទងទៅនឹងមេរៀនទាំងអស់នេះកុំភ្លេចមើលផងណាអូយធុញសរសេរហងៃចុះបាទអ្នកគ្រូយកសិភៅឡើងបងបាទរៀបរយហើយឬនៅរួចហើយអ្នកគ្រូហើយអស់អ្នកខៃអ្នកគ្រូហើយហើយហើយអ្នកគ្រូមានជាកំណាប់មួយដើម្បីឲ្យបងប្អូនទាំងអស់គ្នានេះគឺសោតប៉ុន្តែអ្នកគ្រូចង់ឲ្យមានអ្នកស្ម័គ្រចិត្តម្នាក់ឬក៏ពីរនាក់ដើម្បីសោតកំណាប់នេះអីអ្នកគេអាចសោតបានអូយអ្នកណាចង់បានបានអូយអត់ចេះសោតកំណាប់ផងចង់សោតទេអត់ចូលចិត្តគ្រូនឹងផងអីគេសាក់សាក់ឡើងសោតអត់យ៉ាងម៉េចហើយសោតអត់អ្នកគ្រូសុបាយចិត្តចង់បានមាត់ពីរនាក់ហ្នឹងតោះសោតអត់អ្នកគ្រូញ៉ាំអ្នកគ្រូអ្នកគ្រូញ៉ាំអឺអញ្ចឹងប្អូនចော့ហើយនឹងប្អូនប៉ុកឡើងលើក្តារខៀនមកហើយអ្នកទាំងអស់គ្នានៅកន្លែងត្រូវស្ងាត់ចង់បានមុខឡើងមកដល់លើក្តារខៀនញ័រជើងមែនណាចង់បានមុខអឺអ្នកទាំងអស់គ្នាចាំជួយបន្តតាមខ្ញុំមកណាមែនហើយទៅពេលដែលពួកខ្ញុំទាំងពីរអ្នកសោតណាសូមឲ្យមានអ្នកបន្តផងណាឥឡូវហើយឬនៅហើយអ្នកគ្រូតោះឥឡូវចាប់ផ្ដើមទៅណាអ្នកគ្រូនឹងរាប់ឲ្យប្អូនប្អូន1 2បៃមិត្តជុំភៀងខ្លាំងចោទថាគ្រូមិនចឹងគិតគូខំបងរៀនគ្រូមានពុតត្បុតលាក់ល្បិចល្បៀនកូនចៅបានរៀនគ្មានចឹងអ្វីគេថាគ្រូខ្សោយថាគ្រូអន់ថាគ្រូទុំរុនមិនខ្មៀតក្មៃពីសោតពុតធិងក៏នៅខ្ចីក្អេងកាងពីបីគ្មានដឹងដប់រៀនពូកែបែជាថាមីនាងអាវ៉ាប៉ិនប្រសពកាត់ពូមាមីងឯងគូកប់កូនអញសំណប់មិនបាច់ខ្វល់កូនអញសំដូចពីងទុំយើស្លឹកឈើជ្រុងមិនឆ្ងាយពីគល់រៀនសូត្រចេះឯងមិនបាច់ខ្វល់ឆ្លាតតាមគេសល់តពីពូជតាមពិតគូណូបការាំង
គ្រូធ្ងន់អង្ណៃគ្មានប្រដូចគ្រូខំក្នុងខ្នែងឲ្យចាំងរួចពីក្លិនអង្សោចអង្គុញជាអរគុណហើយណាប្អូនចောက်ហើយនិងប្អូនប៉ុកហើយអ្នកទាំងអស់គ្នាយល់យ៉ាងម៉េចដែរចំពោះកំណាប់មួយនេះណាចាអឺឃើញថាកំណាប់នេះគឺបានឆ្លោះបញ្ចាំងពីគុណគ្រូក៏ដូចជាអឺកតបកិច្ចអឺដែលអ្នកគ្រូបានខិតខំបង្រៀនអឺយើងខ្ញុំហើយក៏សូមអរគុណដល់អ្នកគ្រូដែលចំណាយញើសឈាមដ៏មានតម្លៃមកអឺបង្រៀនយើងខ្ញុំយ៉ាងយកចិត្តទុកដាក់ណាអ្នកគ្រូអរគុណហើយណាប្អូនស្រីមុំហើយចុះស្រីម៉ៅមានជាអ្វីទេចាអ្នកគ្រូនិងខ្ញុំក៏ឃើញថាបងអឺតេតូននឹងកំណាប់នេះគឺល្អមែនទែនគឺអ្នកគ្រូចំណាយពេលវេលាហើយមិត្តភក្តិទាំងអស់គ្នាក៏បានដឹងគុណអ្នកគ្រូពីមុនពួកយើងបានគិតខុសហើយស្អប់អ្នកគ្រូតែឥឡូវយើងដឹងថាអ្នកគ្រូពិតជាល្អយើងស្រឡាញ់អ្នកគ្រូទាំងអស់គ្នាអរគុណហើយហើយចុះយ៉ាងម៉េចដែរចុះហើយនឹងប៉ុកហេតុអីបានជាមុខសពូនម្លេះអឺមកពីខ្ញុំសូត្រកំណាប់នេះហើយមានអារម្មណ៍ថាខ្ញុំអាណិតលោកគ្រូអ្នកគ្រូខ្លាំងណាស់ដែលខំបង្រៀនឲ្យខ្ញុំពីមុនពីអ្នកបុកមកខ្ញុំមិនដែលមើលឃើញតម្លៃនេះទេខ្ញុំតែងតែគិតថាការបង្រៀនរបស់លោកគ្រូអ្នកគ្រូគ្រាន់តែទទួលបានប្រាក់ខែពីរដ្ឋហើយគាត់ធ្វើការដើម្បីតែការងារគាត់ប៉ុណ្ណោះខ្ញុំមិនដែលយល់ពីតម្លៃដ៏ល្អរបស់លោកគ្រូអ្នកគ្រូតែពេលនេះខ្ញុំបានយល់ហើយមែនហើយអ្នកគ្រូពួកខ្ញុំទាំងអស់គ្នានៅពេលដែលបានសូត្រកំណាប់នេះហើយគឺនឹកឃើញទៅដល់អតីតកាលដែលពួកខ្ញុំទាំងអស់គ្នាមិនបានយកចិត្តទុកដាក់ស្អាតការបង្រៀនរបស់អ្នកគ្រូហើយជាពិសេសនោះខ្ញុំតែងតែមើលងាយទៅដល់អ្នកគ្រូនិងមិនយកចិត្តទុកដាក់នៅក្នុងពេលមកបង្រៀនចូលចិត្តនិយាយគ្នាជជែកគ្នាមិនស្ដាប់អ្នកគ្រូហើយតាមរយៈកំណាបមួយបទនេះដែរសូមឲ្យអ្នកគ្រូលើកលែងទោសទៅដល់ពួកខ្ញុំទាំងពីរនាក់ហើយចាប់ពីថ្ងៃនេះទៅពួកខ្ញុំទាំងពីរនាក់នឹងសន្យាថានឹងធ្វើជាកូនល្អជាកូនសិស្សល្អរបស់អ្នកគ្រូក៏ដូចជាឪពុកម្ដាយផងដែរចាអរគុណអ្នកគ្រូអរគុណហើយអ្នកគ្រូអ្នកគ្រូមិនអីទេមិនអីទេកុំបារម្ភណាអ្នកគ្រូនៅរឹងមាំដល់ហើយទេនៅបង្រៀនពួកឯងនេះនៅចេះស្ដីថាពួកឯងរាល់ថ្ងៃបើនៅតែខូចណាចាអ្នកគ្រូត្រូវតែខំរៀនដើម្បីអនាគតគ្រួសារនិងសង្គមជាតិឆ្នាំកន្លងផុតទៅ
ម៉ៅបោកចាដឹងឯងអ្នកគ្រូសុភាឈឺធ្ងន់ណាស់ណាអ្នកគ្រូសុភាហ្នឹងខ្ញុំលើខ្ញុំលើមិត្តរួមថ្នាក់ចាស់ចាគាត់និយាយថាអឺអ្នកគ្រូសុភាហ្នឹងឈឺក្អកធ្លាក់ឈាមហើយហើយគាត់ឈឺធ្ងន់ណាស់អឺគាត់ថាយើងទៅមើលគាត់ឯងព្រោះអីពួកយើងទៅសួរសឹកទុកគាត់ឯងយើងមានថ្ងៃហ្នឹងមានការងារល្អធ្វើក៏ដោយសារតែអ្នកគ្រូខំបដោបដាលតោះគាត់ថាប្រហួរគ្នាទៅមើលគាត់ឡើងឡើងទៅមកទាំងអស់គ្នាអ្នកគ្រូសុភាតោះទាំងអស់គ្នាមកជំរាបសួរអ្នកគ្រូជំរាបសួរអ្នកគ្រូជំរាបសួរអឺហើយអ្នកណាគេអ្នកគ្រូបាយខងគេអ្នកគ្រូសម្រាប់ណាណាគ្រូសម្រាប់ចឹងគ្រូសម្រាប់អឺណាអ្នកណាគេចាខ្ញុំសៃមុំអ្នកគ្រូខ្ញុំសៃម៉ៅខ្ញុំអាប៉ប៉កអឺនេះអានេះនេះអាប៉កឲ្យខ្ញុំអាចកអ្នកគ្រូបាទអ្នកគ្រូអ្នកគ្រូខ្ញុំមកខ្ញុំមានអឺផ្លែឈើហើយនឹងភេសជ្ជៈយកមកជូនអ្នកគ្រូអ្នកគ្រូចេញភាសាឲ្យឆាប់មានកម្លាំងអឺអរគុណហើយអ្នកគ្រូអត់អីទេអ្នកគ្រូណោះចាអូយអ្នកគ្រូដូចជាចាអូយអ្នកគ្រូអឺចាទៅវាតែប៉ុណ្្នឹងឯងឈឺស្កាត់វាជារឿងធម្មតាហើយពួកឯងនេះធំធំអស់ហើយចាហើយមានការងារធ្វើអស់ហើយមែនទេចាមានអស់ហើយអ្នកគ្រូដោយសារតែគុណឧបការៈនៃការបង្រៀនរបស់អ្នកគ្រូទើបយើងខ្ញុំទាំង4នាក់មានការងារដ៏ល្អហើយនឹងមានប្រាក់ខែសមរម្យហើយនេះជាអំណោយតិចតួចដែលបច្ចៈពីទឹកចិត្តយើងខ្ញុំទាំង4យកមកជូនអ្នកគ្រូហើយអ្នកគ្រូឥឡូវចាស់ខ្លាំងហើយផ្លែងមែនតើនោះអ្នកគ្រូណាសប្បាយចិត្តដែលពេលដែលឃើញអនាគតរបស់ពួកឯងនេះល្អមានការងារធ្វើអ្នកគ្រូសប្បាយចិត្តហើយដែលបានបដិសធនធានមនុស្សដែលល្អល្អដូចជាពួកឯងនេះតែណាជីវិតគ្រូបង្រៀនទោះបីជាពេលខ្លះឈឺថ្កាត់ប្រាក់ខែមិនសូវជាច្រើនប៉ុន្មានតែតាំងចិត្តដើម្បីបង្រៀនសិស្សឲ្យបានល្អអ្នកគ្រូគឺមានតែខំប្រឹងពេលខ្លះក្រុមគ្រួសារគេឪពុកម្ដាយគេថាកូនគេឆ្លាតតាំងតែពីតូចដិនមែនជាការបង្រៀនឬក៏ដឹកនាំដោយសារគ្រូទេមកឲ្យពូជគេនេះវាប្រកែតាំងពីដើមហើយអ្នកគ្រូណាបានជួបសពគ្រប់ហើយជីវិតគ្រូបង្រៀននេះហើយអ្នកគ្រូអ្នកគ្រូកំប្រឹងនិយាយពេកគ្រូបាទអពុកខ្ញុំនឹងអាសានាំគ្នាមកសួរសុខទុក្ខអ្នកគ្រូហើយនឹងគោរពនៅតែគោរពស្រឡាញ់អ្នកគ្រូចាត់ទុកអ្នកគ្រូដូចជាម្ដាយបង្កើតអញ្ចឹងព្រោះអ្នកគ្រូគឺជាអ្នកមានគុណទី2ដែលជួយបដិបដាយើងខ្ញុំទាំងអស់គ្នាចាអរគុណហើយណាហើយអ្នកគ្រូនៅតែជូនពរពួកឯងឲ្យមានអនាគតកាន់តែបវរហើយនឹងជួយដល់ប្រទេសជាតិណាបាទអរគុណអ្នកគ្រូបាទ